បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនិងតាមដានបាទព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទគណៈពេលដែលខ្ញុំលើកយកអត្ថបទព័ត៌មានបាទស្ដីអំពីតារាផ្លែងដែលមានប្រជាប្រិយភាពឬអ្នកនាងខ្ញុំនោះមកជម្រាបជូនដែលមានចំណងជើងថាអ្នកនាងខ្ញុំបានចេញមុខបកស្រាយរឿងសមត្ថកិច្ចចុះបង្ក្រាបផលិតផលគ្រឿងសម្អាងម៉ាក NNK របស់ខ្លួនដែលឡាយលក់រាល់ថ្ងៃបាទមុនចូលទស្សនានឹងតាមដានព័ត៌មានសូមប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចបាទជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទប្រិយមិត្តប្រកាសទទួលជ្រាបរួចមកហើយដែលកាលពីថ្មីថ្មីនេះមានរឿងរ៉ាវដល់ក៏ក្រៅពេញបណ្ដាញសង្គម Facebook ស្ដីពីផលិតផល NNK របស់តារាកំប្លែងអ្នកនាងខ្ញុំត្រូវបានសមត្ថកិច្ចនៃគណៈកម្មការប្រយុទ្ធប្រឆាំងផលិតផលคล้ายๆបានចុះធ្វើការឆែកឆេរចំនួន2កន្លែងក្រោយសង្ស័យថាមានច្បាប់បាទបៃតុមមិនមានច្បាប់អនុញ្ញាតពីក្រសួងសុខាភិបាលនឹងបានសម្រេចធ្វើការដកហូតផលិតផលមួយចំនួនធំដើម្បីទៅពិនិត្យនៅក្រសួងមហាផ្ទៃថែមទៀតផងនោះទន្ទឹមនឹងនេះផងដែរចំពោះប្រតិបត្តិការខាងលើនេះដែរក៏បានធ្វើឡើងកាលពីថ្ងៃទី8ខែមករាឆ្នាំ2020វេលាប្រមាណម៉ោង 8:20 នាទីព្រឹកដោយមានការដឹកនាំនិងសម្របសម្រួលពីលោកចែសុងប្ររាជអាជ្ញារងសាលាដំបងរាជធានីភ្នំពេញរួមទាំងសមត្ថកិច្ចអាជ្ញាធរមូលដ្ឋានផងដែរយ៉ាងណាមិញបន្ទាប់ពីរឿងរ៉ាវមួយនេះត្រូវបានផ្សព្វផ្សាយពេញបណ្ដាញសង្គម Facebook រួចមកស្រាប់តែកាលពីរសៀលថ្ងៃម្សិលមិញទី10ខែមករាឆ្នាំ2020អ្នកនាងខ្ញុំបានធ្វើការ live វីដេអូដើម្បីឆ្លើយតបទៅកាន់មតិមួយចំនួនតូចដែលបានប្រើប្រាស់ពាក្យពេចន៍ជាប្រមាថមកលើអ្នកនាងផ្ទាល់ទាក់ទងទៅនឹងរឿងខាងលើដោយគ្រាន់តែឃើញចំណងជើងអ្នកសារព័ត៌មានបានដាក់រួចហើយមិនបានចូលអានខ្លឹមសារខាងក្នុងឲ្យបានច្បាស់លាស់ជាមុនសិនបែរជាជាយកតែម្ដងអាយបាយឥឡូវនេះអ្នកនាងខ្ញុំបានមានបញ្ហាអំពីការលក់លេងនោះបាទសូមថ្លែងអំណរគុណប្រិយមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា